ការជួបប្រជុំរវាងលោក Biden និងលោក McCarthy បានបញ្ចប់ដោយគ្មានកិច្ចព្រមព្រៀងលើពិដានបំណុលប្រធានាធិបតីសហរដ្ឋអាមេរិក Joe Biden និងប្រធានសភា Kevin McCarthy បានបញ្ចប់ការពិភាក្សាដោយមិនមានកិច្ចព្រមព្រៀងស្ដីពីវិធីដំឡើងពិដានបំណុល 31.4 ពាន់លានដុល្លាររបស់រដ្ឋាភិបាលអាមេរិកហើយនឹងបន្តពិភាក្សាត្រឹមតែ10ថ្ងៃមុនពេលមានកំហុសដែលអាចលិចលង់សេដ្ឋកិច្ចអាមេរិកប្រធានាធិបតីមកពីបកប្រជាធិបតេយ្យនៃសមាជិកសភាកម្ពុជានៃគណៈបកសាធារណរដ្ឋបានតស៊ូនៅក្នុងការធ្វើឲ្យមានការរីកចម្រើនលើកិច្ចព្រមព្រៀងមួយខណៈដែលលោកMcCarthyបានដាក់សម្ពាធដល់សេដ្ឋវិមានឲ្យយល់ព្រមនៅក្នុងការកាត់បន្ថយការចំណាយនៅក្នុងថវិកាសហព័ន្ធដែលលោក Biden ចាត់ទុកថាជាជ្រុលហើយប្រធានាធិបតីជំរុញពន្ធថ្មីលើអ្នកមានដែលគណៈបកសាធារណរដ្ឋបានបដិសេធលោក McCarthyបានប្រាប់អ្នកយកព័ត៌មានបន្ទាប់ពីកិច្ចពិភាក្សារយៈពេល1ម៉ោងជាមួយនឹងលោក Biden នៅការិយាល័យ Oval Office ថាខ្ញុំមានអារម្មណ៍ថាយើងមានការពិភាក្សាប្រកបដោយផលិតភាពយើងមិនទាន់មានកិច្ចព្រមព្រៀងដល់ឡើយនោះទេគាត់បាននិយាយថាមន្ត្រីរបស់ពួកគេនឹងបន្តការពិភាក្សាហើយបានបន្ថែមថាខ្ញុំជឿថាយើងនៅតែអាចទៅដល់ទីនោះពួកគេមានពេលត្រឹមតែ10ថ្ងៃប៉ុណ្ណោះដើម្បីឈានដល់កិច្ចព្រមព្រៀងមួយរហូតដល់ថ្ងៃទី1ខែមិថុនាដើម្បីបង្កើនដែនកំណត់នៃការខ្ចីប្រាក់ដោយខ្លួនឯងរបស់រដ្ឋាភិបាលឬបង្កឲ្យមានការសងបំណុលដែលមិនធ្លាប់មានពីមុនមកដែលអ្នកសេដ្ឋកិច្ចបានប្រមាណថាអាចនាំមកនូវវិបត្តិសេដ្ឋកិច្ចលោក Biden បាននិយាយថាលោកមានសន្តិធិនិយមពួកគេអាចមានការរីកចម្រើនខ្លះលោក McCarthy ដែលអង្គុយក្បែរលោក Biden នៅក្នុងការិយាល័យ Oval បាននិយាយថាខ្ញុំគិតថានៅចុងបញ្ចប់នៃថ្ងៃដែលយើងអាចរកឃើញចំណុចរួមប៉ុន្តែភាពខុសគ្នានោះនៅតែមាន